ក្រសួងព័ត៌មានក្លឹបអ្នកកសែតកម្ពុជាអង្គការ UNESCO និងស្ថាប័នពាក់ព័ន្ធជួបពិភាក្សាផ្លាស់ប្តូរយោបល់គ្នានៅក្នុងទិវាសេរីភាពសារព័ត៌មានពិភពលោកនៅថ្ងៃទី3ខែឧសភានេះទិវានេះផ្តោតលើប្រធានបទប្រព័ន្ធផ្សព្វផ្សាយថ្មីឱកាសថ្មីនិងការប្រឈមថ្មីតំណាងការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិប្រចាំកម្ពុជាដែលបានចូលរួមថ្លែងថាអ្នកសារព័ត៌មានជាអ្នកផ្ដល់សម្លេងដល់អ្នកដែលគ្មានសម្លេងបាទលោកលេងមាលីរាយការណ៍អំពីព័ត៌មាននេះប្រធានបទស្ដីពីប្រព័ន្ធផ្សព្វផ្សាយថ្មីឱកាសថ្មីនិងការប្រឈមថ្មីដែលលើកយកមកពិភាក្សាគ្នាគឺសំដៅទៅរកទួលនីតិរបស់ប្រព័ន្ធផ្សព្វផ្សាយក្នុងការលើកស្ទួយសង្គមឲ្យមានយុត្តិធម៌ការរួបរួមនិងសន្តិភាពដោយនៅពេលបច្ចុប្បន្នដោយសារតែប្រព័ន្ធផ្សព្វផ្សាយព័ត៌មានអនឡាញមានការសម្បូរបែបជាពិសេសតាមបណ្ដាញសង្គម Facebook គឺពលរដ្ឋធម្មតាក៏អាចក្លាយទៅជាអ្នកផ្ដល់ព័ត៌មានផងដែរដែលហៅថាអ្នកកសែតប្រជាពលរដ្ឋរដ្ឋមន្ត្រីក្រសួងព័ត៌មានលោកខៀវកញ្ញរិទ្ធបញ្ជាក់ថាសេរីភាពព័ត៌មានមានសម្រាប់មនុស្សគ្រប់គ្នាប៉ុន្តែព័ត៌មានមួយចេញពីអ្នកមានវិជ្ជាជីវៈនិងមួយទៀតពីអ្នកមិនមានវិជ្ជាជីវៈលោកចាត់ទុកព័ត៌មានតាមបណ្ដាញសង្គម Facebook ខ្លះជាព័ត៌មានពាក់កណ្ដាលពិតដែលត្រូវការបញ្ជាក់បន្ថែមឲ្យច្បាស់ជាបញ្ហាគួរឲ្យព្រួយបារម្ភចំពោះការធ្លាក់ចុះនៃតួនាទីរបស់អ្នកសារព័ត៌មានគេប៉ះពាល់គឺបានន័យថានេះតួនាទីយើងអ្នកសុខសែតនេះមិនកាន់អន់ទៅកន្លែងជឿយើងទៅកន្លែងជឿយើងទៅអញ្ចឹងហើយបានថាអ្នកសុខសែតត្រូវពូតដៃគ្នាដើម្បីកាលណាមាន Fake News ទៅប្រាប់ថានឹងជា Fake News បើមិនអញ្ចឹងឯងខ្លួនយើងអ្នកសុខសែតហ្នឹងលើសកលលោកឥឡូវនេះនៅស្ទើរទាំងពិភពលោកនៃប្រទេសដែលយើងហៅថាប្រទេសជឿនលឿនប្រទេសដែលមានជាតិទឹកដីខ្លាំងទូនាទីអ្នកខ្សែធ្លាក់ចេះអីទៅសារ Fake News ហ្នឹងអញ្ចឹងហើយបានយើងត្រូវប្រយ័ត្នណាទៅបើថាយើងមិនជួយប្រឹងគ្នាទេមិនជួយបំបត្តិ Fake News ទេគឺខ្លួនយើងអ្នកខ្សែផ្ទាល់ដែលជាអ្នកទួលគុណធនៈមន្ត្រីគម្រងថ្នាក់ជាតិរបស់អង្គការ UNESCO លោកឆៃសុផលមានប្រសាសន៍ថាទូនាទីអ្នកសារព័ត៌មានវិជាជីវៈត្រូវមានក្រមសីលធម៌ផ្សាយព័ត៌មានមិនលំអៀងនិងជាអ្នកផ្សាយព័ត៌មានពិតអ្នកសារព័ត៌មានវិជាជីវៈត្រូវរួមគ្នាបំបត្តិព័ត៌មានមិនពិតក្នុងឱកាសអបអរទិវាសេរីភាពសារព័ត៌មានពិភពលោកខួបលើកទី16នៅកម្ពុជាក្នុងឱកាសអបអរទិវាសេរីភាពសារព័ត៌មានពិភពលោកនៅថ្ងៃទី3ឧសភាតំណាងការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំកម្ពុជាអ្នកស្រីវ៉ាន់ហេលីថ្លែងតាក់ទងនឹងទួលនីតិសំខាន់របស់អ្នកសារព័ត៌មានក្នុងការរួមចំណែកធ្វើឲ្យសង្គមមានយុត្តិធម៌និងសន្តិភាពតាមរយៈការរាយការណ៍និងការពិតអ្នកស្រីបន្តថាអ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិចាត់ទុកវិស័យសារព័ត៌មានបច្ចុប្បន្នមានការប្រឈមច្រើនទោះបីជានៅក្នុងប្រទេសដែលមិនគួរប្រឈមក៏ដោយ មិនត្រឹមតែនៅសារព័ត៌មានជាពិសេសតាមទាំងប្រជាពលរដ្ឋដែលមិនជិញមតិលោកក៏បានលើកស្នើឲ្យមានការលុបចោលនៅច្បាប់ទាំងឡាយណាដែលពុំមានសង្កត់ធៀបជាមួយសេរីភាពនៃការបញ្ចេញមតិនេះហើយជាមូលហេតុដែលការចាត់ចែងរបស់យើងគឺថាសម្រាប់សេចក្តីព្រៀងច្បាប់ដែលចេញដែលគឺថាយើងមានការវិភាគទៅលើទស្សនវិជ្ជាសិទ្ធិមនុស្សដើម្បីពិនិត្យមើលថាតើវាមានផលប៉ះពាល់យ៉ាងដូចម្តេចចំពោះសិទ្ធិមនុស្សជាមូលដ្ឋានជាពិសេសនោះគឺសេរីភាពនៃការបញ្ចេញមតិតែម្ដងនៅក្នុងឆ្នាំ2016អ្នកយកព័ត៌មានចំនួន102អ្នកនៅទូទាំងពិភពលោកត្រូវបានគេសម្លាប់អង្គការ UNESCO ដែលជាស្ថាប័ននាំមុខមួយក្នុងការអនុវត្តផែនការសកម្មភាពរបស់អង្គការសហប្រជាជាតិអង្គការ UNESCO គឺជាស្ថាប័ននាំមុខមួយក្នុងការអនុវត្តផែនការសកម្មភាពរបស់អង្គការសហប្រជាជាតិស្ដីពីសុវត្ថិភាពអ្នកសារព័ត៌មានខ្ញុំបាទលេងម៉ាលីអាស៊ីសេរីភ្នំពេញ